សុសនីកជាជនទីមន្ត្រីបិពណ៌ជាមួយនឹងព័រមៀនកលាជាតិក្នុងនោះក្រមជំនឿជាតិបាទេះកម្ពុជានិងធ្វើការប្រគួតលក្ខណៈមិត្តភាពជាមួយនឹងក្រមគួយបានេះនិងនេះបន្ទាប់ពីការប្រគួតកម្ដៅស័យដុំក្រមកម្ពុជាបានយកឈ្នះទាំងពីរប្រគួតជាប់គ្នាក្រមបាទេះជំនឿជាតិកម្ពុជាបានប្រគួតមិត្តភាពអន្តរជាតិជាផ្លូវការជាមួយនឹងក្រមជំនឿជាតិគួយបានៅវិលីម៉ុង7ជប់នេះនៅកលដ្ឋានព្រីនស៍បន្ទាប់ពីក្រមទាំងពីរបានប្រគួតកម្ដៅស័យដុំផ្លូវការជាមួយពីប្រគួតដោយក្រមកម្ពុជា សត្វតែទទួលបានជាជំនះក្រមជំរឿចិត្តគួយបាបានធ្វើដំណើរមកដល់កម្ពុជាកាលពីថ្ងៃអាទិត្យកន្លងទៅហើយនៅថ្ងៃទី18និង19ខែតុលានេះក្រមគួយបាក៏បានធ្វើការប្រគួតសំដីជាមួយនឹងក្រមមជ្ឈមត្តះកម្ពុជាចំនួនពីរប្រគួតមុនជាដល់ការប្រគួតលក្ខណៈមិត្តភាពអន្តរជាតិคณะជាលទ្ធផលការប្រគួតក្រៅផ្លូវការកម្ពុជាបានយកឈ្នះក្រមគួយបាដោយលទ្ធផល3ទល់នឹង2ពិសិតដូចគ្នា នេ kadın kadın Osato, Thibak, ះគឺជាការប្រគួតលក្ខណៈមិត្តភាពអន្តរជាតិជាផ្លូវការលើកទី2របស់ក្រមជំរឿជកម្ពុជាក្រោយការដណ្ដើមបានមេដាយសម្ម្រិតជាប្រវត្តិសាស្ត្រនៅក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី31ខណៈដែលក្រមកម្ពុជាក៏បានយកឈ្នះក្រមសង្ហាបរិយដោយលទ្ធផល2ទល់នឹង1 set នៅក្នុងការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិផងដែរក្នុងជំនួបការប្រកួតអបអរសាទរពិធីបើកការប្រកួតពីរង្វាន់សម្ដេចតេជោហ៊ុនសែនឆ្នាំ2022កាលពីថ្ងៃទី15ខែតុលាកន្លងទៅ លោកបណ្ឌិតអង្គពិសិដ្ឋអគ្គលេខាធិការសហព័ន្ធកីឡាបាល់ទះកម្ពុជាបានចាត់ទុកការប្រកួតមិត្តភាពអន្តរជាតិទាំងពីរនេះគឺជាការប្រកួតដ៏សំខាន់សម្រាប់ក្រមជំរុញជាតិកម្ពុជាធ្វើការវះស្ទងសមត្ថភាពពិសេសផ្ដល់ឱកាសដល់កីឡាករថ្មីថ្មីដើម្បីពង្រឹងសមត្ថភាពបច្ចេកទេសនិងគុណភាពកីឡាត្រៀមការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ